ខ្ញុំគាត់អាងៀងគាត់ចឹងខ្ញុំសុំមកជួយតែប៉ុន្តែយើងមិនបានទេបាទចប់ម្ដងមួយឥឡូវវល់អស់បាននេះសភាក៏វល់ណាស់បាទបើទូខ្ញុំយើងស្គាល់នេះហ៊ានបើកលឿនណាបងបាទអត់ហ៊ានបើកលឿនទេណាបាទបាទខ្ញុំមិនហ៊ានបើកលឿនតែតើគាត់បើកលឿនគាត់យើងរួមទៅបាទលឿនដល់ពេលហើយទៅគាត់បើកទេអ្នកចាញ់អូចាញ់និយាយថាគេនេះម៉ូតូបងប៉ះគេមុនបាទបាទអស់ម៉ូតូប៉ះគេមុនហើយបាយជន់ស្រៀងអូសើហើយក៏ម៉ូតូសង្គ្រេនឹងបុកពីក្រោយបាទហើយច្បាប់ចរាចរណ៍បុកគេពីក្រោយខុសច្បាប់ចរាចរណ៍ហើយតើបងបុកពីទួនគ្នាអាអ្នកដែលបុកពីក្រោយនេះមួយទួនបាទអ្នកបុកអាអញ្ចឹងមានគេបុកបងឯងមួយទៀតបាទបុកបន្តទៀតបាទហើយអាអ្នកបុកពីក្រោយមួយទៀតទៅណាបាទអីអត់ដឹងទេបងខ្ញុំមិនដាល់បងបាទអូអានេះតើបងសមត្ថកិច្ចខ្ញុំបានសម្រាប់អានបានអីនេះបានស្មោះណាគាត់នេះដែរហើយអត់ដឹងថាខាងណាខុសណាត្រូវឥឡូវទៅរៀងរៀងខ្លួនទៅបងអើយបាទមិនទៅស្រួលនេះឥឡូវគាត់ណាក់បាក់គាត់វត្តគាត់ជាដៃមើលលបោបាទលបោមានលបោអីត្រូវត្រង់ណាខ្លាំងសិនអ្នកលបោទាំងអស់គ្នាមានអ្នកលបោហើយបងគាត់មកគ្នាទេបាទអត់មានអ្នកលបោហើយបាទអបិមិត្តឪពុកម៉ែបងអូនមកសុំតោសុំតោបាទហើយបងមានសបង់មានអីអត់ដងមានដកមេណាមកតយពីតយមកអត់ទេខ្ញុំមកអាយមើលសួរមួយមានមូអត់រុំមានមូអត់ដូចតែគ្នាទៅសបង់ទាំងអស់គ្នាហ្នឹងអត់ទេខ្ញុំអត់មានសបង់ទេបងមានសបង់ហ្មងណាបងមានឈ្មោះអីដែរបងខ្ញុំឈ្មោះតុក5អាយុម៉ានទេបងអាយុ30ស្រុកកំណើតនៅណាបងស្រុកកំណើតនៅភូមិក្រុងភូមិចុងដៃក្នុងភូមិអីពេលវែងបាទហើយជិះម៉ូតូនៅក្នុងអង្គលបំណងទៅណាទេបងខ្ញុំគួរបំណងទៅផ្ទះវិញទៅផ្ទះបងណាបាទហើយដល់ពេលអាម៉ូតូមុខអោកវ៉ាក់សើទៅបងក៏បុកគេពីក្រោយហ្នឹងទៅបាទបងចាប់ប្រាំងអត់តាន់បងចាប់ប្រាំងអត់តាន់គេបុកខាងមុខហើយបាទពីទូពីបុកខាងមុខដល់ពេលហើយទៅខ្ញុំក៏ជួនប្រាំងអត់តាន់អោកសើហើយបាទអូខេបាទអរគុណច្រើនណាស់ម៉ូតូណាបងណាស់បងម្ចាស់ម៉ូតូមួយទៀតណាស់ម្ចាស់ម៉ូតូនិចម្ចាស់ម៉ូតូនិចមកបងសុំជុំមួយម្ចាស់ម៉ូតូនិចឯងបាទគ្រប់គ្នាបាទអូយបាទអ្នកបងចាំតោនិចអេខ្ញុំគ្នាច្រើនមិនប្រទេសគេមានច្បាប់មានទម្លាប់ចង់និយាយថាបងជិះម៉ូតូនិចអ្ហាអូនបាទអូនចង់និយាយថាអូនជិះមកពីណាវិញអូនជិះម៉ូតូនិចពីខាងបាទហើយជិះស្របគ្នាហើយគាត់នេះម៉ូតូសង្គ្រេនេះបងម៉ូតូនិចបាទម៉ូតូនិចនេះម៉ូតូពួកខ្ញុំជិះម៉ូតូនេះគាត់ដួលមនុស្សខ្ញុំអូម៉ូតូណាម៉ូតូណាដូរពីលើអូម៉ូតូនេះនេះដូរពីលើបាទម៉ូតូដូចនេះលើដូរពីលើបាទដកសោម៉ូតូខ្ញុំហើយក៏ធ្វើណាណាគេដកសោម៉ូតូបាទបងដកសោម៉ូតូខ្លាចគេមូលហើយមិនដកសោម៉ូតូបងអូខ្លាចគេរត់បងអ្ហាគាត់បុកខ្ញុំហើយក៏ខ្លាចខ្ញុំរត់ក៏ដកសោម៉ូតូខ្ញុំទុកបាទហើយបងចេញមានបងមានឈ្មោះឯណាបងជួយប្រាប់បន្តិចមកបងតើមើលលើចេញហុយបងមានគោបំណងទៅណាដែរបងទៅផ្ទះលើចោលទៅបាទមិនជិះលឿនណាទេបងតាមដុល្លារខ្ញុំ30ទៅ40ដុល្លារមកក្នុងម៉ោងអញ្ចឹងបងអ្ហាពីតាមទៅមកបាទហើយការងារហើយពេលម្ដងចំណុចកើតហេតុនេះម៉ូតូនៅខាងមុខមិនដែរបងម៉ូតូនៅខាងមុខយើងគៀបយើងទៅមកកើតបាទតទៅយើងទៅដល់សំឡាំងបាទគៀបបាទមិនក្បាលគេមកមុខវិញគៀបបាទតោះរត់ទេបាទអរទេបលេបងអាយបងមានសបងអីទីអរទេអមមានបានហូបស្រែនៅណាណីបាទពីកងមកពីកងបាទសបងពីកងគាត់បាទបណិតជាកលបានតែសូមឆែកគាត់
មានអឺបាទបាទចាំមានចាំយកបាទយើងធ្វើអយុធធាត់បាទបាទអឺម៉ូតូដល់មានអីឯងយើងស្រួលគ្នារៀងខ្លួនហ្នឹងអូជើញមើលអូខ້ອຍដាអើខ້ອຍគាត់បុកគៀបយកតែ2នាក់ហ្មងបាទឥឡូវនេះចង់ឲ្យគេសងហ្មងឯងបងចង់គេសងហ្មងយុទ្ធធរបាទចង់ឲ្យគេសងមកណែគ្នា6 7នាក់គាត់មកថាអត់ទេគ្នាគាត់100នាក់គាត់ចង់និយាយប្រទេសជិតមានច្បាប់ក្រៃគាត់មកសួរសុកទុកបងប្អូនគេអញ្ចឹងណាបាទយមិនកាន់សួរសុកទុកអញ្ចឹងបាទអូសមត្ថកិច្ចកពរគូវាបាទយកអត់ច្បងពីកពងគាត់បងហើយបងគេបាទផលិតជាតិកលគាត់ហងគេជិតកលបាទរមានជិតគាត់បាទបងមានមួកសុវត្ថិភាពអត់បងសុំប៉ូលីសបាទបងបាទគេគាត់ប្រាប់អស់នេះតើឡើយតាគេទាំងអស់គ្នាតាគេទាំងអស់គ្នាបាទអ្នកដែរបាទបាទដឹងថាខាងណាខ្នៃខុសត្រូវខ្លះទេប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាច្បាប់ចរាចរណ៍របស់គ្នាបងណាបាទហើយយកម៉ូតូខាងណាខ្នៃខ្លះទេហើយហើយណាម៉ូតូនេះវិញ3គ្រឿងណាបាទប្រិមិត្តទាំងអស់គ្នាជួយខមមិនស្លាកលេខផងបាទមិនដឹងថាខាងណាខុសខាងណាត្រូវទុកឲ្យសមាជិកនេះជាអ្នកសម្រេចដែរបាទថតកញ្ចក់ខ្ញុំផងនឹងបែកឡើងវិញបាទបាទចុះចុះខ្ញុំឲ្យប្រិមិត្តខមមិនស្លាកលេខបាទស្លាកលេខម៉ូតូនិចនេះចាំអត់យកខ្វាយមើលអាអត់ទេខ្ញុំថតម្ដងមួយថតម្ដងមួយអីអីមើលក្បាលផងតាមពាក់មួយអត់បាទបាទណ៎ណ៎បងប៉ូលីសហៅខ្ញុំមួយបាទមួយអោឈររៀងខ្លួនឈរកាន់ម៉ូតូរៀងខ្លួនបាទខ្ញុំនេះខណៈឥឡូវអាចនិយាយគ្នាបានអត់តោះបើអត់និយាយគ្នាបានបងសមាជិកខ្ញុំហៅនាងមកបើថានិយាយគ្នាបាននិយាយចាប់ព្រមនឹងឥឡូវគាត់និយាយបាននិយាយកានតោះតែរកខ្ញុំមានអីបងឯងដកសងខ្ញុំខ្ញុំអត់ឯងខ្ញុំបងជូនបាត់កាច់ទេខ្ញុំអត់ជូនឯងគេបងឯងមកជួយកំផៅឥឡូវចេះបងមកគេបុកខ្ញុំអាចបងមកអាចមកជាសម្បត្តិបានទេយកខ្ញុំមកអស់មកបាទយកបាទអ3ម៉ូតូ3ម៉ូតូប្រម៉ូបាទប្រម៉ូសោម៉ូតូបាទបងសមត្ថកិច្ចប្រម៉ូសោម៉ូតូបាទគណៈពីនេះបាទអតឡើយនិយាយគ្នាយកសោម៉ូតូឲ្យសមត្ថកិច្ចនិយាយគ្នាសិនបងពួកយើងបានបងមានកោសតសំដងពីបងឡើងបាទហើយយើងជិះម៉ូតូមកនេះមានសម្បងមានឯដាក់ប្រមាណតយដែរអត់ទេតាំងតិចក៏បានដែរណាបាទយើងនៅមុខគេណាយើងមុខគេបាទដូរលឿនតោឲ្យមកទៀតបាទគាត់សម្បងគាត់ដូរលឿនតោខ្លួនបងនឹងទួលទេបាទខ្ញុំមិនចង់បានអីទេខ្ញុំគ្រាន់ចង់ជិះម៉ូតូខ្ញុំនេះខ្ញុំចង់ទៅទេតែយើងចង់ទៅយើងម៉ូតូបាទតោះតោះខ្ញុំថតបងឯងតោះគាត់ស្បាំងទៀតខ្ញុំឲ្យអញ្ចឹងគាត់ថាបាទបងបងឯងគៀបគាត់ឬក៏គាត់គៀបបងឯងគៀបខ្ញុំអាម៉ូតូគាត់ទៅនៅត្រង់ខ្នល់គាត់ទៀតត្រង់ម៉ូតូទៅត្រង់ខ្នល់វាចាញ់បានហ្នឹងអូម៉ូតូជាម៉ូតូនេះបាគេទៀតឥឡូវគេហួរយ៉ាងម៉ូតូគេអាចថាឥឡូវស្មើគ្នាបានអត់អត់ស្មើគ្នាអត់ស្មើគ្នាទុកហ្នឹងឥឡូវបងនិយាយសួរមិនខ្ញុំឥឡូវគាត់និយាយស្មើបានតែគាត់និយាយភាសាហ្នឹងថានេះមុខនេះវាក្រោយយើងមិនឆាម៉ូតូពួកមួយឯងទៀតហ៎បងបាទអត់ទេបងមិនខ្ញុំខ្ញុំខ្ញុំបាទខ្ញុំបាទម៉ូតូខ្ញុំមកគៀនហើយទេយកយកតែសាមម៉ូតូទៅហើយយល់ទេបាទសំខាន់ថាពីម៉ូតូនេះទេតែមុខនេះនៅតាមផ្លូវជឿថាមានកាមេរ៉ាបាទតើបងប្លេបងប្លេនិយាយបងប្លេនិយាយបងប្លេនិយាយបងប្លេបាទស្ងាត់បងប្លេខ្ញាល់ហើយយកសាមម៉ូតូមកខ្ញុំសុំទៅបាទប្រិមិត្តប្រមាណបងប្អូនអស់គ្នាចាំតោឥឡូវមេឈប់និយាយ32មិនចាំតោ1 2 3និយាយគ្នាបាច់និយាយមួយណាគេទេមើលថានិយាយនេះអត់ត្រូវយកអាហ្នឹងទៅបោះអេសបងឯងលេងទៅខ្ញុំពួកខ្ញុំនឹងតែស្មើគ្នាធម្មតាសម្រាប់លើគាត់លើគាត់ទេតែពីណាគាត់ទេមិនចាំតោនេះចាំតោទៅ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 ទ
ដូចយ៉ាងមិនសូវធ្ងន់ធ្ងរបងអើយពុតស្លាកលេខអីទៅនេះដូចមិនសូវធ្ងន់ធ្ងរអត់មានបាយស្តុបបាយអីផងនៅវិញទៅកញ្ចក់ហ្នឹងបាទយុទ្ធធរការគ្រប់បាត់អាចតអូឥឡូវទាមទារការគ្រប់បាត់ចរាចរណ៍បើសិនជាបងនិយាយភាសាហ្នឹងអត់ចាចូលបងឯងសំបងបងឯងអត់គ្រប់ច្បាប់ចរាចរណ៍ឯងអូអាហ្នឹងមួយណាបាទខ្ញុំញ៉ាំតែខ្ញុំបើមិនដឹងខ្ញុំលើតែ2កំប៉ុងហ្នឹងបងអើបាទបងសូមខ្ញុំបាត់តែសួរថាគាត់មានអឺ2បងជួយមួយបាត់នេះបាត់បើខ្ញុំលើខ្ញុំទទួលខ្ញុំទទួលឲ្យខ្ញុំឲ្យគាត់ឲ្យឲ្យពលិខាត់ថ្ងៃខ្ញុំបាទអញ្ចឹងអញ្ជើញទទួលស្គាល់គាត់វិញចាឥឡូវចែកចែកចំណែសម្រួលនេះទៅបងមកវិបាកទៅសមត្ថកិច្ចយកទៅយកអីបងអើយខ្ញុំភាសាចឹងខ្ញុំដោតអារម្មណ៍លើតាឥឡូវសុំទោសរៀងខ្លួនទៅតាសុំទោសរៀងខ្លួនណាតាខេសុំមួយសុំទោសទាំងអស់គ្នាបងសុំមួយខ្ញុំជឿថាល្អបាទជឿជាក់ល្អគាត់ធ្វើការសង្គមបានបាទខ្ញុំជឿខ្ញុំស្រឡាញ់អត់តែដៃមួយរឹករៀងខ្លួនតែដៃមួយរៀងខ្លួនអត់តែដៃមួយតែរៀងខ្លួនបាទតែដៃរៀងតែរៀងខ្លួនបាទណាតែគេសំទោសគេស្រួលបាទណាមើលដូចអត់សូវអីទេបងណាមើលអត់ឲ្យចង់និយាយអីហ្នឹងហើយកុំឲ្យចែកុំឲ្យបំផាក់សមត្ថកិច្ចយកទៅបោះទៅអីនោះយូរអញ្ចឹងទៅតោះអត់តែដៃមួយតោះតែដៃមួយចាប់ដៃគ្នាតោះចាប់ដៃគ្នាតោះចាប់ដៃណាចាប់ដៃនេះទៅទៅអើអត់ច្បងចាប់ដៃទេប្រសាទអោប៉ាត់មើលប៉ាត់មើលបាទចាក់ស្ដាយតែស្ដាយបាទនឹងណាខ្ញុំចង់វេឆ្ងាយណាស់នោះអូខេបាទអូចាក់ស្ដាយមកពីបងទេបងបាទនិយាយទៅអត់អីអត់អីអត់អីបងបងខ្ញុំសូមចាប់ដៃបងឯងមួយខ្ញុំបាទអរគុណចាំបាទបងនេះគ្រូប៉ាបងឯងអត់មានតើតើបងសុខសប្បាយបងតើសុខសប្បាយតើបងណាសុខសប្បាយចេះដឹងដែរសិវងទៅចាំវិញឡើយបាទណាតបងពលិទេអើយបាទអាណិតបងពលិទាំងអស់គ្នានេះខ្ញុំខ្ញុំធ្វើស្គាល់របស់ឯងធ្វើតែចិត្តដឹកតែបិសបងទៅចោលទៅទៅអរេខ្ញុំអត់មានយ៉ាងឯងអាងអីអាឯងហ៊ាននេះទៅខាន់អត់ខ្ញុំឯងទៅមើលមុនខ្ញុំមានវីដេអូតើតើតើបងតើអត់អីប្រញាប់ដល់ទៅប្រពន្ធកូនប្រពន្ធកូនបាទនឹងឯងបងតើបាទឯងទៅខាងណាឯងមើលឲ្យខ្លាំងណាស់អូមានម៉ូតូឯងបើម៉ូតូសង្កេរទៅណាលឿនម៉ែលោកអើយម៉ូតូសង្កេរទៅបានសុភ